ដល់រដូវកាលដែលញ៉ាំការគេបានមកដល់ហើយបងប្អូនជាពិសេសគឺជារដូវកាលដែលចោលបាយផ្ទះនៅពេលល្ងាចបងប្អូនទាំងអស់គ្នាបានប្រមាណរោងម្នាក់ហើយខែនេះប្រហែលជាមិនសូវទំនេរប្រមាណទេមើលទៅថ្ងៃនេះមកកាបងប្អូនរៀងឆ្ងាយដែរបងប្អូននៅឯស្រុកកសាំងជ្រុំទល់ដែនវៀតណាមខាងលិចនៅខេត្តស្វាយរៀងអញ្ចឹងណាហើយដោយសារតែបងប្អូននឹងរាប់គ្នាមិនងាយបានជួបគ្នាដោយសារតែនៅឆ្ងាយចូលមកដល់មិនទាន់បានចូលអង្គុយតុផងក៏លេចមកឃើញបងប្អូនមកពីស្រុកភូមិជាមួយគ្នាមកជជែកជំនុំគ្នាលេងទទួលគ្នាទាំងអស់គ្នាអញ្ចឹងបងប្អូនពេលខ្លះនៅចិត្តគ្នាមែនប៉ុន្តែមិនងាយបានជួបជុំគ្នាទេតើតើមានរវល់ឬក៏កម្មវិធីផ្សេងៗដូចជាមង្គលការនេះជាដើមឲ្យទៅចូលរួមក្នុងកម្មវិធីផ្សេងបងប្អូនឲ្យតែផ្លូវឆ្ងាយមិនបានធ្វើខ្លួនអីត្រឹមត្រូវស្រួលបួទេឲ្យតែធ្វើការឲ្យបញ្ញាប់ឧទទឹកមិនបាច់ធ្វើខ្លួនអីទេដឹងឲ្យចង់សក់កប៊ូយើស្លៀកតាពាក់មកតែម្ដងដោយសារតែឆ្ងាយធ្វើខ្លួនបែបលក្ខណៈសាបអញ្ចឹងបងប្អូនជួបជាមួយនឹងបងប្អូនក្នុងភូមិមួយតុកដែរហើយជាពិសេសម្ដងឃើញក្មេងៗកំពុងតែញ៉ាំនេះបងប្អូនហើយចេញទៅវត្តច្រកតែម្ដងឃើញមាត់ក៏ដឹងតែឆ្ងាញ់ដែរចំពោះមុខម្ហូបនៅក្នុងកម្មវិធីមង្គលការឬក៏កម្មវិធីផ្សេងអ្នកខេត្តស្វាយរៀងគឺខុសគ្នាទៅតាមតំបន់អ្នកខ្លះចូលចិត្តមុខម្ហូបប្រចាំខេត្តឬក៏ប្រចាំតំបន់យូរហើយអញ្ចឹងបងប្អូនអ្នកខ្លះក៏អាប់ដេតទៅតាមសម័យកាលដែរចំណែកឯមុខម្ហូបថ្ងៃនេះគឺមាន3មុខបងប្អូន3មុខក៏ពិតមែនប៉ុន្តែបបោហូហីហៅបាត់អស់ទេហើយក៏ឆ្ងាញ់ថែមទៀតអញ្ចឹងបងប្អូនហើយមិនងាយបានជុំគ្នាទេបងប្អូនហើយមើលតែមាត់ក៏ដឹងដែរនិយាយថាប្រុសប្រាច់គ្នាឡើងបើកពពុះមាត់តែម្ដងព្រោះឯញាតិមិត្តបងប្អូននៅភូមិជាមួយគ្នាក៏ពិតមែនតើតែមានរវល់ទៅផ្លូវឆ្ងាយអញ្ចឹងមិនបានជុំគ្នាក៏ពិភាក្សាគ្នាពីនេះពីនោះសើចរអឹកអឹងកងអញ្ចឹងបងប្អូនជាពិសេសញ៉ាំអាហារជុំគ្នានឹងឯងនៅតំបន់នេះខ្ញុំដែលចូលរួមកម្មវិធីនេះបងប្អូនគឺមានទម្លាប់មួយនៅពេលដែលយើងចូលតុគ្រប់ហើយគឺដាក់បាយទាំងម្ហូបមកតែម្ដងហើយជាការស្រេចអត់ពិបាកពីបេះដូងទេហើយចំពោះមុខម្ហូបថ្ងៃនេះគឺមានជាមួយនឹងម្ជូរគ្រឿងសាច់គោម្រះឬក៏គោឡើងភ្នំជ្រលក់ជាមួយនឹងទឹកម្រេចអញ្ចឹងណាហើយជាពិសេសក៏មានត្រីចំហុយឃើញតែ3មុខអញ្ចឹងបងប្អូនហើយនិយាយថាអ្នកថែមវិញថែមឡើងរួយដៃតែម្ដងគ្រាន់តែម្ជូរគ្រឿងសាច់គោនេះ4ឆ្នាំងពេលខ្លះចូលរួមក្នុងកម្មវិធីផ្សេងនៅពេលដែលមានម្ហូបច្រើនមុខមិនប្រកាសថាត្រូវចិត្តនិងឆ្ងាញ់ទេបងប្អូននៅពេលដែលមានតិចមុខអញ្ចឹងហើយច្រើនអញ្ចឹងក៏ស្រួលញ៉ាំមួយយ៉ាងដែរសុទ្ធតែមានមុខម្ហូបដែលឈ្ងុយឆ្ងាញ់ជាពិសេសគឺគោម្រះជាមួយនឹងម្ជូរគ្រឿងនេះបងប្អូនហើយម្នាក់នឹងពឺតយកមើលមុខគ្នាសើចតែម្ដងកម្មវិធីផ្សេងនៅតាមអ្នកស្រុកស្រែជនបទក៏មិនចាញ់អ្នកទីក្រុងប្រមាណដែរដោយសារតែសម័យកាលកាន់តែជឿនលឿនអ្វីក៏មានគ្រប់យ៉ាងដូចតែគ្នាទេជាពិសេសគឺការហូបចុកនឹងឯងទៅណាក៏មានរបស់ញ៉ាំមិនខ្វះដែរបងប្អូនហើយកម្មវិធីនីមួយវាថាចំណាយអស់ច្រើនមែនតើដែលជាទំនៀមទម្លាប់ខ្មែរយើងតាំងពីដូនតាំងពីតាមកអញ្ចឹងណាហើយមុខម្ហូបនីមួយសុទ្ធតែមានរសជាតិឆ្ងាញ់ទៅតាមតំបន់នីមួយផ្សេងទៅតាមការចូលចិត្តនិងពេញនិយមរៀងខ្លួនអង្គុយញ៉ាំពិភាក្សាលេងជាមួយនឹងបងប្អូនមកសន្ទុះឆ្អែតបានល្មមក៏ដល់ម៉ោងមកផ្ទះវិញហើយជួបជាមួយអ៊ំដែលមិនងាយបានជុំគ្នាដោយសារតែស្រុកភូមិនៅឆ្ងាយពីគ្នាមែនតើប៉ុន្តែនៅរាប់អានគ្នាទៅវិញទៅមកមានកម្មវិធីអីនៅអញ្ជើញគ្នាអញ្ចឹងណាចោលគ្នាអត់បានទេរាប់គ្នាតាមចំនួននីមួយតកូនតចៅរដូវកាលញ៉ាំការក៏ដូចជាធ្វើម្ហូបញ៉ាំរាល់ថ្ងៃបើសិនជាគ្មាន skin នេះប្រហែលជាគីឡូមិនដឹងប្រមាណទេបងប្អូនប្រហែលជាដល់100គីឡូបានប្រាស់ skin នេះជួយសម្រកគីឡូបែបធម្មជាតិកាត់បន្ថយភាពចាស់ជួយឲ្យគេងលក់ស្រួលធ្វើឲ្យស្បែករបស់យើងតឹងហាប់ណែនល្អសម្រួលការបន្ទោបង់ជំនួយដល់សុខភាពភ្នែក skin នេះមិនមែនជាថ្នាំសម្រកទេបងប្អូនគឺជាគ្រាប់ធញ្ញជាតិដែលជួយសម្រកគីឡូរបស់យើងតាមបែបធម្មជាតិសម្បូរបងប្អូនយើងគ្រប់ត្រច្រើនមែនទែនជាពិសេសបងប្អូនដែលគាំងគីឡូយូរឆ្នាំគីឡូធ្ងន់80គីឡូ100គីឡូជាដើមញ៉ាំមួយចំណិតតូចរៀងរាល់យប់មុនពេលចូលគេងជាមួយនឹងទឹកស្អាតមួយកែវជាផលិតផលរបស់ក្រុមហ៊ុនចែសោភាពសារធម្មជាតិ24ឥឡូវចូលស្តុកវិញហើយបងប្អូនអាចរកទិញបានតាមតបតាមសារ Pharmacy ម៉ាតផ្សារទំនើបគ្រប់បណ្ដាខេត្តក្រុងក្នុងប្រទេសកម្ពុជាហើយចំពោះសម្បក skin នេះដែលប្រើឲ្យបងប្អូនកុំបោះចោលសរសេរឈ្មោះអាសយដ្ឋានផ្ញើមកក្រុមហ៊ុនវិញនឹងធ្វើការចាប់រង្វាន់ពីក្រុមហ៊ុនចែសោភាពសារធម្មជាតិ24ហើយចំពោះរង្វាន់វិញមានម៉ូតូផងដែរ